ខ្ញុំឈ្មោះវ៉ុនស៊ីវលេងជាអតីតនិស្សិតអាហារូបករណ៍ដែលទទួលបានអាហារូបករណ៍ពីប្រទេសអូស្ត្រាលីពីកម្មវិធី Australia Award Scholarship ចា៎ហើយនឹងខ្ញុំបានទទួលអាហារូបករណ៍ពីឆ្នាំ2017ដល់ឆ្នាំ2018ចា៎បច្ចុប្បន្ននេះខ្ញុំគឺជាបុគ្គលិករបស់អង្គមូលនិធិ Fred Hollo ចា៎ដែលយើងធ្វើការពាក់ព័ន្ធទៅនឹងការថែទាំសុខភាពភ្នែកនៅក្នុងប្រទេសកម្ពុជាបើនិយាយពីឱកាសការងារនៅពេលដែលយើងត្រឡប់មកវិញមានច្រើនចាមានការជ្រើសរើសបុគ្គលិកច្រើនមែនទែនអញ្ចឹងខ្ញុំគិតថាជាទូទៅមានការងារច្រើនប៉ុន្តែដែលឡាយសម្រាប់នឹងខ្ញុំវាមានការពិបាកតិចតួចដែរដោយសារខ្ញុំនឹងចង់ថាវាតកតងទៅនឹងចំណងចំណូលចិត្តហើយនឹងទូនីតិដែលយើងចង់ធ្វើអញ្ចឹងណាចាអញ្ចឹងមូលហេតុដែលនឹងខ្ញុំមកបំពេញការងារនៅកន្លែងនេះគឺតកតងនឹងចំណងចំណូលចិត្តនៅពេលសួរថាតើបញ្ចប់ការសិក្សានៅក្រៅប្រទេសមកកម្ពុជាវិញពិបាករកការងារធ្វើដែរឬទេលោកមីប៊ុនលីមន្ត្រីជំនាញផ្នែកទំនាក់ទំនងនៃមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារឬហៅកាត់ថា UNICEF ការិយាល័យប្រចាំកម្ពុជាធ្លាប់ទទួលបានអាហារូបករណ៍បរិញ្ញាបត្រជាន់ខ្ពស់ទៅសិក្សានៅប្រទេសមួយចំនួននៅសហភាពអឺរ៉ុបបានបង្ហាញពីការយល់ឃើញរបស់ខ្លួនថាមុខវិជ្ជារបស់ខ្ញុំទាក់ទងទៅនឹងសារព័ត៌មានហើយទំនាក់ទំនងនេះគឺវាមានទីផ្សារច្រើននៅស្រុកខ្មែរយើងនៅប្រទេសកម្ពុជាយើងហ្នឹងទាំងផ្នែកនៅខាងផ្នែកប្រព័ន្ធផ្សព្វផ្សាយទាំងផ្នែកទៅតាមស្ថាប័នក្រុមហ៊ុនផ្សេងផ្សេងអញ្ចឹងខ្ញុំគិតថាมันមានបញ្ហាហើយមែនខ្ញុំបបិសោតពេលដែលខ្ញុំត្រឡប់មកវិញគឺខ្ញុំមានជំរើសច្រើនដើម្បីចូលធ្វើការបាទទើបបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងគុណភាពចំណីអាហារប្រកបដោយចីរភាពនៅក្នុងឆ្នាំ2018កញ្ញាភួនវិជារវ័នបច្ចុប្បន្នជាមន្ត្រីផលិតកម្មជាន់ខ្ពស់នៅក្នុងក្រុមហ៊ុនផលិតចំណីអាហារមួយបានឲ្យដឹងថាបន្ទាប់ពីបញ្ចប់ការសិក្សាឱកាសការងារសម្រាប់កញ្ញានៅកម្ពុជាមិនពិបាកស្វែងរកការងារធ្វើឡើយខ្ញុំបានទៅរៀននៅប្រទេសចំនួន4មានដូចជាបារាំងអ៊ីតាលីអេស្ប៉ាញហើយនឹងចុះកម្មសិក្សាចុងក្រោយនៅប្រទេសព័រទុយហ្គាល់ហើយនឹងខ្ញុំបច្ចុប្បន្នត្រឡប់មកស្រុកខ្មែរធ្វើការនៅក្រុមហ៊ុនឯកជនមួយតែក្រុមហ៊ុននឹងធ្វើការផលិតផលិតផលចេញពីស្ករត្នោតកំពង់ស្ពឺម្រេចកំពតហើយនឹងទឹកត្នោតយកមកធ្វើជាស្រាត្នោតស្រាអីនឹងទាំងអស់នឹងស្របជាមួយគ្នានេះមន្ត្រីកម្មវិធីផ្នែកអប់រំសុខភាពនិងអភិវឌ្ឍសង្គមនៃប្រតិភូសហភាពអឺរ៉ុបប្រចាំកម្ពុជាក៏បានយល់ដែរថាឱកាសការងារនិស្សិតដែលបញ្ចប់ការសិក្សាពីក្រៅប្រទេសឬពីប្រទេសមកពីសហភាពអឺរ៉ុបគឺមានទូលំទូលាយសម្រាប់ពួកគេជាទូទៅបញ្ហាការងារយើងមើលឃើញថាมันមានជាបញ្ហាហើយពួកគេភាកច្រើនខ្ញុំឃើញដោយសារថាអ្នកដែលទទួលបានអាហារូបករណ៍ជាសិទ្ធិជានិស្សិតដែលមានការប្រឹងប្រែងរៀនខ្លាំងហើយមួយចំនួនទៀតក៏ជាមន្ត្រីរាជការដែលក៏កំពុងធ្វើការស្រាប់ហើយមួយចំនួនទៀតក៏គាត់ជាអាចារ្យសាស្ត្រាចារ្យក៏គាត់មានឱកាសទៅរៀនបានច្រើនដែរអញ្ចឹងនៅពេលដែលគាត់ត្រឡប់មកវិញគាត់បន្តធ្វើការនៅកន្លែងគាត់ហើយនឹងធ្វើឲ្យការងាររបស់គាត់បានកាន់តែប្រសើរឡើងភាពខុសប្លែកគ្នារវាងការសិក្សានៅប្រទេសយើងហើយនឹងនៅស្រុកអឺរ៉ុបហ្នឹងគឺខុសប្លែកគ្នាតែមួយទេគឺការផ្ដល់ចំណេះដឹងនៅស្រុកយើងគឺផ្ដល់ពីលើមកក្រោមមានន័យថាពីគ្រូមកសិស្សគឺថាត្រូវដាក់ធ្វើអញ្ចេះអានមុខវិជ្ជានេះឬក៏ធ្វើបែបនេះបែបនោះប៉ុន្តែនៅអឺរ៉ុបមានន័យថាពីក្រោមទៅលើមានន័យថាសិស្សស្រាវជ្រាវខ្លួនឯងទៅចែកពិភាក្សាជាមួយគ្រូជាមួយនឹង
គេហៅថាជំនួយការរបស់គ្រូហើយស្វែងរកដោយចំណុចចំណេះដឹងថ្មីមួយដែលគួរតែទទួលបានទាំងអស់គ្នាស្មារភាពគ្នាមិនមានការបញ្ជាថាត្រូវធ្វើបែបនេះបែបនោះទេសូម្បីតែយើងធ្វើលំហាត់ពេលខ្លះធ្វើការងារសាលាហ្នឹងគឺយើងជាអ្នកលើកប្រធានបទខ្លួនឯងមិនមែនថាការសិក្សានៅក្នុងប្រទេសមិនល្អទេអញ្ចឹងការសិក្សានៅក្នុងប្រទេសក៏ល្អដែរប៉ុន្តែដើម្បីឲ្យគាត់កាន់តែរៀនសូត្របានច្រើនតេតងទៅនឹងរបៀបនៃការរស់នៅរបៀបនៃការរៀនសូត្រការចង់ថាការកសាងបណ្ដាញមិត្តភាពឬក៏ការងារគាត់នឹងបានរៀនសូត្រពីអ្វីដែលច្រើនដែលគាត់មិនដែលបានឃើញនៅក្នុងស្រុកយើងអញ្ចឹងខ្ញុំគិតថាវាជាឱកាសមួយដែលនិស្សិតអាចចង់ថាមានចំណេះដឹងទូលំទូលាយនៅពេលដែលគាត់ទៅរៀននៅខាងក្រៅខ្ញុំគិតថាវាជាកិត្តិយសអត់ដងអត់ដំសម្រាប់ខ្លួនគាត់នៅពេលដែលគាត់បានទទួលអាហារូបករណ៍គឺគាត់មានកិត្តិយសខ្លួនគាត់គ្រួសារគាត់សហគមន៍គាត់ក៏ដូចជាប្រទេសជាតិទាំងមូលគួរតែចាប់យកឱកាសនេះពីព្រោះថាថ្មីបិទតែវិស័យអប់រំនៅស្រុកយើងហ្នឹងកើនឡើងមានការកើនឡើងគុណភាពកើនឡើងមែនប៉ុន្តែយើងក៏អាចទៅរៀននៅខាងក្រៅដើម្បីយកចំណេះដឹងហ្នឹងមកចែករំលែកឬក៏មកអភិវឌ្ឍស្រុកយើងដែរអញ្ចឹងបើមានឱកាសហើយសូមចាប់យកបាទសិស្សនិស្សិតយើងដែលគាត់ចង់បន្តការសិក្សានៅបរទេសចាអញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យគាត់កុំចង់គេថាកុំអស់សង្ឃឹមបើសិនជាគាត់ធ្លាប់ដាក់ហើយមិនទទួលបានភាពជោគជ័យឬក៏គាត់ចង់ដាក់តែគាត់អត់ហ៊ានដាក់ដោយការខ្ញុំវិមុនអញ្ចឹងគិតថាខ្លួនឯងធ្វើអត់បានប៉ុន្តែតាមពិតទៅចង់ថាឱកាសមានចាអញ្ចឹងបើសិនជាគាត់ខំប្រឹងគាត់អាចនឹងទទួលបានអញ្ចឹងកុំតាន់អស់សង្ឃឹមហើយកុំតាន់ចង់គេថាឈប់មុនពេលដែលទៅដល់អ្វីដែលយើងចង់បានណាចាអញ្ចឹងយើងត្រូវចាតាំងចិត្តហើយប្រឹងប្រែងទៅយករអ្វីដែលយើងចង់បានអញ្ចឹងគាត់នៅថ្ងៃណាមួយគាត់នឹងទទួលបានអ្វីដែលគាត់ចង់បានបាទយើងឃើញហើយជាទូទៅនិស្សិតយើងដែលបញ្ចប់ការសិក្សាពីក្រៅប្រទេសមកហ្នឹងជាទូទៅគាត់មានការងារធ្វើបាទនៅស្រុកយើងណាបាទការងារហើយការងារនៅក្នុងអង្គការធំធំទៀតបាទហើយក៏មានអ្នកខ្លះក៏ធ្វើការក្នុងជួររាជរដ្ឋាភិបាលក៏មានក្នុងស្ថាប័នផ្សេងទៀតក៏មានដែរគ្រាន់តែដូចជាកម្មវិធី Erasmus មួយហ្នឹងគឺប្រហែល900អ្នកបាទ900អ្នកក្នុងធ្លាប់បានទៅបាទសិក្សានៅក្រៅប្រទេសនឹងបាទហើយនឹងកម្មវិធីផ្សេងផ្សេងទៀតដូចនេះច្រើនមែនទែននៅសម្រាប់មួយឆ្នាំឆ្នាំអាពេលនេះកំពុងតែមកវិញហើយបាទលោកគ្រូខ្ញុំចង់ជម្រាបពីប្រភេទអាហារឧបករណ៍លោកមានច្រើនមានការផ្ដល់តាមរយៈស្ថានទូតផ្សេងផ្សេងមកដល់ប្រទេសកម្ពុជាឬក៏ប្រទេសដែលជាដៃគូអភិវឌ្ឍសម្រាប់កម្ពុជាឬក៏សាកលវិទ្យាល័យផ្ទាល់តែម្ដងមកដល់ប្រទេសកម្ពុជាឬក៏ការផ្ដល់តាមរយៈក្រសួងអប់រំយុវជននិងកីឡាហើយមួយទៀតគឺការផ្ដល់ដោយការស្វែងរកលោកបាទន័យថាសកលវិទ្យាល័យផ្សេងផ្សេងគេបើកវគ្គអាហារូបករណ៍ហ្នឹងទៅហើយយើងតែជាអ្នកដាក់ពាក្យហ្នឹងគឺអាចដាក់ពាក្យសុំទៅផ្ទាល់តែម្ដងបាទនេះគឺជាការបំពេញបែបបត់តាមលក្ខណៈអនឡាញអញ្ចឹងគឺមានច្រើនមែនទែនឱកាសស្វែងរកអាហារូបករណ៍ហ្នឹងហើយហើយគាត់ថាការសិក្សានៅក្នុងប្រទេសក្រៅប្រទេសហ្នឹងវាមិនមែនថាចាំបាច់ត្រូវតែទាំងអស់គ្នាត្រូវតែទៅយកសញ្ញាបត្រពីក្រៅប្រទេសមកហើយពីក្រៅប្រទេសមកសិតតែប្រកែខ្លាំងខ្ញុំមិនគិតថាអញ្ចឹងពីទេណាតែគ្រាន់ថាពីដែលនិស្សិតយើងបានទៅក្រៅប្រទេសយើងបានជួបទៅរៀនសូត្របត្រពិសោធន៍អីងាយងាយពីក្រៅប្រទេសមកហើយក៏យើងជំនាញភាសាយើងក៏ប្រកែអញ្ចឹងណាហើយបើសិនជាយើងខិតខំថែមទៀតអាហ្នឹងវារឹតតែសញ្ញាបត្រយើងមានតម្លៃក៏ប៉ុន្តែនៅក្នុងស្រុក
ក៏យើងអាចរៀនសូត្របានដែរយើងអាចខំបានដែរតើមានមុខវិជ្ជាមុខជំនាញឬក៏ភាសាបរទេសក៏មានដូចតែគ្នាស៊ីសងនៅលើកិច្ចខិតខំប្រឹងប្រែងរបស់បុគ្គលម្នាក់ម្នាក់នេះអ្វីដែលខ្ញុំយល់បាទតម្លៃគឺនៅត្រង់ហ្នឹងឯងនៅត្រង់ថាពេលដែលយើងទៅសុំការងារតើយើងមានបទពិសោធន៍ការងារឬទេហើយយើងចេះចំណេះជំនាញហើយយើងចេះរបៀបថាថាបំនិនជីវិតចេះធ្វើការសម្របសម្រួលចុះសម្រុងទៀតបានយើងអាចធ្វើការទៅវារលូននៅពេលខ្លះនិស្សិតដែលបញ្ចប់ការសិក្សាមកពីក្រៅប្រទេសក៏មិនសុទ្ធតែអាចទទួលបានឱកាសការងារបានផងដែរដោយសារមានបញ្ហាមួយចំនួនបាត់ហើយប្រហែលជាលោកគ្រូដឹងពីបញ្ហាខ្លះអ្នកខ្លះគាត់មកពីក្រៅប្រទេសអញ្ចឹងទៅគាត់ស្ពីសញ្ញាបត្រមកធំអញ្ចឹងណាឬគាត់មិនងាយធ្វើការងារគាត់ទារប្រាក់ខែច្រើនអីអញ្ចឹងទៅស្ថាប័នខ្លះគេហៅថា over qualify អញ្ចឹងគេថាលឺពីតម្រូវការណានិយាយថាគេអត់យកអញ្ចឹងទៅអាចនឹងមានបញ្ហាអញ្ចឹងដែរបានគេឲ្យទៅណាបាទប្រិមិត្តទូទាំងនិកជននៅវគ្គក្រោយយើងនឹងបង្ហាញជ្រុងមួយទៀតបាទនៃការទទួលបានអាហារូបករណ៍ទៅក្រៅប្រទេសនោះមិនមែនត្រឹមតែតាមរយៈកម្មវិធីនានាដែលគេផ្ដល់ឲ្យទេប៉ុន្តែក៏មានសិស្សឬក៏និស្សិតយើងអាចទទួលបានអាហារូបករណ៍ដោយខ្លួនឯងតាមរយៈការតាក់ទងផ្ទាល់ទៅសាលានឹងតែម្ដងមិនអញ្ចឹងបាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទ